Plau 38 ខ្សែនៅក្នុងក្រុងសៀមរាបនឹងបញ្ចប់ការសាងសង់ជាស្ថាពរនៅថ្ងៃទី29ខែធ្នូឆ្នាំ2021ផ្លូវ38ខ្សែនៅក្នុងក្រុងសៀមរាបនឹងបញ្ចប់ការសាងសង់ជាស្ថាពរនៅថ្ងៃទី29ខែធ្នូឆ្នាំ2021ពលគឺនៅមុនពេលខេត្តសៀមរាបទទួលទេសចរចាក់វ៉ាក់សាំងនៃខែមករាឆ្នាំ2022ខាងមុខនេះនេះបើតាមការឲ្យដឹងពីរដ្ឋបាលខេត្តសៀមរាបនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2021រដ្ឋបាលខេត្តសៀមរាបបញ្ជាក់ថាការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវចំនួន38ខ្សែសរុបប្រវែងចំនួន108.74គីឡូម៉ែត្រគិតត្រឹមថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021រួមមានការងារស្ថាបនាទួលផ្លូវចាការងារសាងសង់ប្រព័ន្ធលូទឹកកខ្វក់និងលូទឹកភ្លៀងនិងការងារដំឡើងបរិក្ខារផ្លូវថ្នល់នៅក្នុងនោះមានការងារបំពាក់កាមេរ៉ាសុវត្ថិភាពបង្គោលភ្លើងបំភ្លឺផ្លូវសាធារណៈបរិក្ខារចរាចរណ៍ភ្លើងសញ្ញាចរាចរណ៍និងការដាំដើមឈើសម្រាប់ជារួមបានចំនួន 89.39%នៃទំហំការងារសរុបរដ្ឋបាលខេត្តសៀមរាបបន្ថែមថាការស្ដារចាកែលម្អដងស្ទឹងសៀមរាបទាំងសងខាងចាប់ពីស្ពានបាកកចាដល់អាងក្រពើប្រវែងចំនួន 9,050 ម៉ែត្រចាគិតត្រឹមថ្ងៃទី30ខែតុលាឆ្នាំ2021រួមមានការសម្របសម្រួលដោះស្រាយសំណង់បណ្ដោះអាសន្នចេញពីដងស្ទឹងសម្រាប់បាន 100% ការងាររៀបចំភ្លើងបំភ្លឺសាធារណៈតាមដងផ្លូវសម្រាប់បានរួមបានចំនួន 66% នៃផែនការបើតាមសំបញ្ជាក់ផងដែរថានៅព្រឹកថ្ងៃសៅរ៍ទី13ខែវិច្ឆិកាឆ្នាំ2021អាដាមទាសីហាអភិបាលនៃគណៈអភិបាលខេត្តសៀមរាបបានអញ្ជើញចូលរួមកិច្ចប្រជុំសិក្សានិងអនុវត្តគម្រោងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវ38ខ្សែចា៎នៅក្នុងក្រុងសៀមរាបខេត្តសៀមរាបត្រួតពិនិត្យវឌ្ឍនភាពនៃការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវទាំង38ខ្សែនិងការស្ដារកែលម្អដងស្ទឹងសៀមរាបក្រុមអធិបតីភាពសម្ដេចបេជសេនាទាបាញ់ឧបនាយករដ្ឋមន្ត្រីនៃក្រសួងការពារជាតិនិងជាប្រធានគណៈកម្មការអន្តរក្រសួងនិងមានការអញ្ជើញចូលរួមពីសមាជិកគណៈកម្មការអន្តរក្រសួងព្រមទាំងមន្ត្រីជំនាញនៃក្រសួងការពារជាតិចាក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក្រសួងសាធារណការនិងដឹកជញ្ជូនជាច្រើនរូបទៀតគម្រោងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវចំនួន38ខ្សែនៅក្នុងក្រុងសៀមរាបខេត្តសៀមរាបដែលនឹងត្រូវបញ្ចប់ការសាងសង់ជាស្ថាពរនៅថ្ងៃទី29ខែធ្នូឆ្នាំ2021ត្រៀមទទួលភ្ញៀវទេសចរដែលបានចាក់វ៉ាក់សាំងនាខែមករាឆ្នាំ2022ខាងមុខនេះ